ព្រៀងព្រៀងព្រៀងគូពិសេសទី2ទឹកទី1បាទឆើថាវាយហើយបងម្ចាស់មានដៃមាសក៏វាយដែរបាទចាំមើលមិនដឹងជាយ៉ាងណាបងណាគ្រប់គ្រងទាំងពីរបាទខ្មែរដូចគ្នាអ្វីដែលយើងចង់បាននោះគឺយកអ្នកខ្លាំងបាទបងអាចឆើគេលេងប្រថាប់ដៃមកអេមមកគេបាទកាន់មិញហុងគាត់អត់ដែរអ្នកនេះប្រថាប់ដៃសារតែប្រមាបាទអ្នកនេះប្រមាក្នុងការពូនរបស់គាត់ហ្នឹងណាThank you.
2ទឹកទី3Yeah.
បាទកណ្ដាលល្អមើលមែនតើប្រិយមិត្តបាទកាត់នេះហូរល្អប្រយោលអាឆើតល្អខ្លាំងឥឡូវនេះទឹក5តោនេះហើយបាទហេតាមេហេចាប់ទឹកទី5